សួស្ដីគុំលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមីនថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័រមីនថ្មីក្តៅដែលតេកតងទៅនឹងត្រូវរង្វាន់ឡាន Ford Series ឆ្នាំ2021ចិត្តបានជិះទៅហើយសម្រាប់តែមានមនុស្ស4នាក់មកនិយាយបែបនេះថាពវាជារឿងរ៉ាវមួយដែលបងប្អូនតែងតែជួបប្រទះ ដោយមនុស្សខ្លះលោបលុតបាទចង់បានតែឯងជាក់ស្ដែងដូចជាករណីនេះអញ្ចឹងគឺមានបរមម្នាក់ដែលរស់នៅភូមិអោស្ងូតខុំអោប្រាសាទស្រុកមង្គលបរិ័យខេត្តមន្តីងមេជ័យបានផាក់ស៊ីជុំជាមួយមិត្តភ័ក្ដិ4នាក់ទៀតបាទចាំមើលຫມាច់វិញប្រិមတ်បាទលូទៅផាក់ស្រាប៊ីកែនសបឺកបានមួយសន្ទុះក៏បានគាត់ទៅរំវ័នរົດយន្តបាទ Ford Series គេតំណើបបាទឆ្នាំ2021 ហើយពេលនោះបរោះរូបនោះក៏លាក់ក្រវល់កម្ពុងត្រូវរង្វាន់នោះហើយលួចយកមកផ្ទះដើម្បីបើកតែម្នាក់ឯងក្រោយពេលលួចក្រវល់កម្ពុងមកផ្ទះរួចម៉ាកតើបរោះនោះបានផ្ដាល់តំណែងទៅដល់ក្រុមហ៊ុន Ken Swift ថាខ្លួនបានត្រូវរង្វាន់ទៅតំណែងក្រុមហ៊ុន Ken Swift ចុះមកកាលពីថ្ងៃទី18ខែតុលាឆ្នាំ2021 បានចុះទៅត្រួតពិនិត្យពីនិតករបលកំពង់នោះហើយបញ្ជាក់ថារំវ័ននោះពិតជាត្រឹមត្រូវពិតប្រកបដែលជារំវ័នធំគឺរថយន្តបាហ្វតស៊េរីឆ្នាំ2021លេខរៀងទី85ក្រោយពីនិតថាត្រឹមត្រូវអស់ហើយក្រមហ៊ុនកែនស្បឺបំរុងនិងបើករំវ័នរថយន្តសេរីតំដើងនោះឲ្យបុរុសដែលត្រូវរំវ័ននោះទៅហើយស្រាប់តែមានបុរុសចំនួន4នាក់បន្ថែមទៀតបានមកខួតថារំវ័នដែលត្រូវនោះ គឺបរោះម្នាក់នោះបានផាក់ស៊ីជាមួយនឹងពួកគេហើយពេលត្រូវរំវាន់បាយជាលួចវាយកមកផ្ទះបើតែឯងទៅវិញឃើញបែបនេះក្រុមហ៊ុនកែនស្បឺកក៏បានបដិសេធទទួលយកក្រវល់កំពងភ្លាមភ្លាមដើម្បីទទួលការដោះស្រាយគ្នាសិនទើបអាចបើករំវាន់បន្តឲ្យអ្នកត្រូវបានមកទល់នឹងពេលនេះភៀកគីដែលត្រូវរំវាន់នឹងភៀកគីដែលជំទាស់បានធ្វើការដាក់ពាក្យជំទាស់ ដល់អាញាធមูลឋានរៀងរៀងខ្លួនដើម្បីឲ្យជួយរកយុទ្ធធរឲ្យពួកគេផងហឹមបាទមានអភកស៊ីឲ្យត្រូវលាក់កង្វល់កំប៉ងនេះអើយលោកព្រះហើយឥឡូវឧទាហរណ៍ថាឡាន Ford ហ្នឹងបាទលក់បាន50,000ដុល្លារអ្នកគាត់ត្រូវយក20,000និងសល់30,000ចែកបាទគ្នា4នាក់នោះទៀតទៅនេះគឺវាចប់ទៅហើយប្រិយមិត្តអើយបាទអត់ចេះសាមគ្គីលោភលន់ បាទលូបលុនបាទវាមិនងាយដែរប្រិយមិត្តបាទលេងបាទរថយន្ត Ford មួយគ្រឿងប្រិយមិត្តអូយបាទណាសេរីឆ្នាំ2021ទៀតហើយគាត់ជាការឧទាហរណ៍ថាលក់បាន50,000ទេអញ្ចឹងណាឧទាហរណ៍ទេបាទឧទាហរណ៍ទេអញ្ចឹងតាតោងទៅនឹងអត្ថបទព័ត៌មានក៏មានតែប៉ុណ្្នឹងដែរប្រិយមិត្តបាទលើកទៅលើលោត្រូវខុសតាមប្រកាសណាមួយក៏សំខាន់តៃអភ័យទោសជាចុងក្រោយ admin standard សូមជំរាបលាបាទ